ដំថ្នោតគឺជាអតៈសញ្ញានជាតិនៅកម្ពុជាបានបដិវត្តនូវអដ្ឋប្រយោជន៍យ៉ាងលឹះលុបរាប់ចាប់តាំងពីដើមស្លឹកធៀងផ្កាផ្លែទាំងខ្ចីទាំងទុំដែលអាចយកទៅឆ្នៃធ្វើជាអាហារนมបងអែមព្រមទាំងជាអ s ត់បែបបុរាណផងដែរលោកជាគុណជាអ្នកប្រកបមុខរបរលាងដំថ្នោតម្នាក់រស់នៅភូមិពុនលឺប្រផោះឃុំកំពង់ភ្លឺស្រុកជីក្រែងខេត្តសៀមរាបបានឲ្យដឹងថាមុខរបរលាងដំថ្នោតនេះ លោក <s> បានចាប់យកធ្វើជាអាជីពទៅយូរណាស់មកហើយដោយសារតែក្រសាសរបស់លោកមិនមានដីស្រែធ្វើដោយប្រជាជនទូទៅហើយដោយមើលឃើញថានៅវាស្រែសម្បូរដាំធ្នោតលោកក៏ចាប់ចំនាញឡើងធ្នោតគៀបការយកទឹកធ្នោតមកគោរងាស់ធ្វើជាស្ករដែលអាចរកចំណូលបានគួសមលោកបានបញ្ជាក់ថាតាមធម្មតារដូវដែលយើងឡើងធ្នោតអាចគៀបយកទឹកធ្នោតបានល្អគឺចាប់ពីខែធ្នូដល់ខែមិថុនា ដែលដីដើមដៃនិងចំដៃអាចប្រមូលបានប្រមាណ100លីត្រនៅក្នុងមួយថ្ងៃចំណែកឯនៅពាក់កណ្ដាលរដូវអាចប្រមូលបានដល់ទៅ300លីត្រក៏មានព្រោះឆ្នោតមានច្រើនដែរសម្រាប់ទឹកឆ្នោតទាំងនេះខ្ញុំឡាងយកเปลព្រឹកម្ដងលងទៀតម្ដងឲ្យទឹកឆ្នោត100លីត្រអាចគោស្កល់បានប្រមាណ10គីឡូក្រាមចំពោះការឡាងឆ្នោតនេះលោកជីគុណបានរៀបរាប់ឲ្យដឹងថាដំណឆ្នោតដែលលោកឡាងឲ្យគៀបយកទឹកមកគោស្កល់នេះ លោកត្រូវឲ្យម្ចាស់ដីដែលមានដាំថ្ន ат វិញឬក្នុង១ដើម3គីឡូក្រាមជាធនោហើយក្រៅពីនេះលោកកោស្កតលក់ឲ្យឈ្មោះដែលកំបំងតិញនិងអាជីវករធุนនំដែលផ្ដាំឲ្យលោកធ្វើទុកឲ្យផងដែរចំពោះដំឡៃស្កតវិញអ្នកឡើងថ្នោតរុកនេះបញ្ជាក់ថាយើងអាចលក់បានប្រមាណពី5000រៀលក្នុង១គីឡូក្រាមហើយតាមតែកមានអតិថិជនមកបញ្ជាក់តិញជារឿយៗដែលសາມາດតែដឹកថាយើងឡើងថ្នោតខ្លួនឯងនិងកោស្កតខ្លួនឯងដែលជាស្កតសតល្អ ជាស្កតធម្មជាតិផងដែរពះពូនទៅនឹងរឿងដំណ ্লাই ស្កតនេះដែរនៅដើមរដូវស្កតថ្នោតអាចមានដំណ ্লাই ខ្ពស់ជាងនេះដោយសារតែស្កតថ្នោតមិនទាន់សម្បូរលុះទៅដល់ពេលក៏ដាលរដូវដែលអាចប្រមូលទឹកថ្នោតបានច្រើនដំណ ্লাই ស្កតក៏អាចចុះតាមនេះដែរក៏បញ្ជាក់ដែរថាលោកជាគុណបានប្រកបរបរ lang ថ្នោតនេះប្រហែល5ឆ្នាំមកហើយដែលបានជួបនូវផលលំបាកផ្នែកចរានទៀងទៅនឹងការឡើងប្រាកម្លាំងខ្លាំងនិងអាចជុកដៃជុកជើងជុកចង្កេះជាដើម ពលគឺត្រូវការលៀបប្រិញ្ញរដ្ឋដើម្បីសម្រួសសរសៃជាប្រចាំផងដែរ